Bà cướp chụp xuống bụng mày bằng phong ở khnề xong xóa cùng một căn video thay máy chương đã xa ta miên xong nôm bò bì bụng mày bằng phong ở khnề ở nhóm prap âm pi được biệt mơ là mô tô xì thay máy bà mơ là cho nói nạc là đã bây giờ thay mô tô đàm chân nằm rư mô tô cả đá chân nằm bà rư có mô tô trong chân nằm chẳng á bà rư có bụng mày bằng phong ở khnề đã tay này dùng hai thay mô tô pinh mô tô mình pinh ấy chẳng từ บ่นั่นไงឥឡូវនេះគឺជាហុងដាត្រីមពណ៌ក្រហមបាទជាដបងដែលយើងត្រូវមើលនោះបាទគឺយើងមើលភាពបោលនៃកម្មបាទអញ្ចឹងយើងមានគ្នាពីរនាក់ប្រហែលគួតក្រោយមកហើយបបល់កង់មើលមកបាទថាតើខ្នងនឹងវាបោលខ្លាំងដែរទេបាទបើបោលខ្លាំងយើងកុំយល់នឹងអីយើងយល់ផ្សេងទៅតែបើសិនជាក្នុងករណីថាកម្មរីវាតែងតែបោលប៉ុន្តែវាបោល ដល់ភារយអីទេហ្នឹងហើយហ្នឹងយើងជួទៅជីកទៅវាអត់បញ្ហាទេបញ្ហាទី2យើងត្រូវមើលកន្លែងនេះបាទកន្លែងកង់នេះត្រូវមើលអាកង់មុខហើយនឹងកង់ក្រោយត្រូវមើលដូចគ្នាអញ្ចឹងប្រឡោះវាឲ្យនៅពាក់កណ្ដាលជួនកាលម៉ូតូខ្លះកង់វាខាត់មកខាងស្ដាំពេករឺខាត់ទៅខាងឆ្វេងពេកអាហ្នឹងក៏ធ្វើឲ្យម៉ូតូរបស់យើងជាប់ស្រួលដែរជីកទៅវាទាញទាញណាបាទហ្នឹងហើយ ហើយអ្វីដែលយើងត្រូវមើលទៀតនោះគឺយើងមើលម៉ាស៊ីនមកបាទមើលសភាពម៉ាស៊ីនបាទថាតើសភាពម៉ាស៊ីនម៉ូតូហ្នឹងវានៅភ្លឺអត់បាទបើសិនជាសភាពម៉ាស៊ីនឃើញថាសហើយភ្លឺអាហ្នឹងមានថាម៉ូតូហ្នឹងគឺទឹមតែធ្លាក់មកដល់ទេប៉ុន្តែបើលើមើលលើម៉ាស៊ីនឃើញរាំងស្នឹមរាំងខ្មៅរាំងដីច្រើនអញ្ចឹង ម៉ូតូហ្នឹងគឺគេតម្លាក់មកយូរហើយប៉ុន្តែគេលក់អត់ចាញ់អញ្ចឹងណាហ្នឹងក៏ស្រេចទៅលើពុកម៉ែបងប្អូនអ្នកគ្នាដែរបាទមួយទៀតបាទមួយទៀតយើងត្រូវតែឲ្យគ្នាយើងបាទប្របាសគូតក្រោយមកប្របាសកាងក្រោយមកហើយយើងដាក់កយត្រង់មើលបាទថាតើកហ្នឹងវាស្អិតអត់បាទបើសិនជាដាក់កយត្រង់ទៅវាកាំងកហ្នឹងវាស្អិតកនៅជាប់ប៉ះអញ្ចឹងម៉ូតូហ្នឹងជាតស្រួលទេ ដោយសារតែវាស្អិតកអញ្ចឹងពេលជីកទៅវាអាចនឹងទាញទាញភ្លាវភ្លាវអញ្ចឹងទៅអញ្ចឹងម៉ូតូទូទៅគឺដាក់កឲ្យត្រង់មកគឺវាតែងតែធ្លាក់ទៅស្ដាំឬក៏ធ្លាក់ទៅឆ្វេងអញ្ចឹងទៅកនេះវាធ្លាក់មកចែកឬក៏វាធ្លាក់មកចែកបាទតែបើដាក់ចេះទៅនឹងអានឹងវារឹងកអីបាទហ្នឹងហើយបាទហើយចំណុចមួយទៀតចំណុចយើងត្រូវមើលលេខម៉ាស៊ីនបាទ អញ្ចឹងលេខម៉ាស៊ីនបើសិនជាឃើញក្បាល00 3នេះមានន័យថាម៉ូតូអត់ទាន់ពេញកណ្ដាលឆ្នាំទេមានន័យថាម៉ូតូហ្នឹងនៅដើមឆ្នាំឡើយទេបាទអញ្ចឹងបើក្បាល 5 ទៅ 6 បាទ 00 5 006មានន័យថាម៉ូតូហ្នឹងពេញហើយពេញកណ្ដាលឆ្នាំហើយបាទហ្នឹងហើយហើយយើងត្រូវមើលសាក់ស៊ីផងដែរបាទសាក់ស៊ីរបស់វាអញ្ចឹងមកឃើញសាក់ស៊ីនេះវាយ តែអានឹងភាគច្រើនវាជាលេខកូដទេណាពុកម៉ែបងប្អូនអ្នកគ្នាតែគេនិយមបងប្អូនអ្នកគ្នាតែនិយមនិយមមើលដែរបើឃើញវាយ28 អានឹងវាពេញបាទណាភាគច្រើនគឺម៉ូតូដើមឆ្នាំគេវាយ28ហើយបាទហ្នឹងហើយម៉ូតូដើមឆ្នាំគេវាយ28លុះត្រាតែកណ្ដាលឆ្នាំហ្នឹងគេវាយ28សាក់ស៊ីណាបាទហ្នឹងហើយមួយទៀតបាទមួយទៀតពុកម៉ែបងប្អូនអ្នកគ្នាតែងតែឆ្ងល់អា 0.03បាទអញ្ចឹង 0.3នេះមើលកន្លែងនេះគម្របធុងសាំងអញ្ចឹងយើងនៅខាងស្ដាំដៃកន្លែងជាប់នឹងគេវាយត្រាលេខហ្នឹងយើងប្រហែលបន្តិចមកឃើញហើយបាទនេះឃើញហើយនេះបាទនេះបាទអញ្ចឹងអានេះវាយ 22A បាទថត់រៀបរៀងអត់ច្បាស់22A អញ្ចឹងមានន័យថាម៉ូតូនេះនៅដើមឆ្នាំឡើយទេបាទនៅដើមឆ្នាំឡើយទេអត់ទាន់ចូលកណ្ដាលឆ្នាំទេបាទ นั่นไงพวกม้าโตดำฉน้ำจังมันในทางมัดมันในทางม้าโตนี่เก็บผลัดในตรงพาเจียแค่ดับปีฉน้ำปีปอนมาไพ่ปีไอเต๋อบ่านั่นไงลูตราตายบัสนี่เก็บผลัดขนมฉน้ำปีปอนมาไพ่ใบแค่มวยนี่เก็บไว้ตรามาไพ่ใบไอบ่านั่นไงจังยังกูแต่เมื่อพองได้แต่เลย ទឹកថ្នាំបាទទឹកថ្នាំតាមអាវតាមទួម៉ូតូហ្នឹងណាបាទយើងមើលមើលថាតើមានដាច់មានឆ្កូតអត់បើដាច់ឆ្កូតកុំយកអីបាទ
hay bà đại cho con mơ hạp xe anh tới bà lơm sân có đích nế xin rạp một tốt máy cư dân mơ tờ lợi đại cho con rư có đầm nọ tực thân ám á miền bao miền bè tực thân ám ọt miền đại cho con ọt chứng xin miền bè miền bao miền đại cho con dân cầm dối dân rơi hạp xe bà này ta mới bị tay đầm miến á từ dù dù bị miền mùi bà bị tay nợ miền đầm bộ tực thân ám ấy màu rư có bị miền tọa ấy màu xin nằm ở chân tức anh dừng rồi hấp sen từ bà này, con cày có đôi khi dừng từ mơ ở trăng cả tàu cày bà, bọt trăng cả tàu cày và vợ con mơ từ và sân chia ở smart ấy, dừng rồi hấp sen cho bà bù mặt tàu cái tăng trở nè bà, này, ở miền dừng ở gió miền hấp sen rồi chân từ kẹt chà bà rắm cái gió này, bàn chân là bị mơ mặt tàu nhưng mà sẹp tru tru bên này. สําหรับជួនពុកម៉ែបងប្អូនអ្នកគ្នាសម្រាប់ទិញហុងដាត្រីមស៊េរីឆ្នាំ2023ឬក៏សម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាទិញហុងដាត្រីមឆ្នាំ2026នៅពេលដែលចេញសូមអភ័យបួនឯងចឹងទៅបាទហើយនិយាយរឿងបិចហ្នឹងបែនបន្តិចបាទអញ្ចឹងបើសិនជាប្រព័ន្ធបែនគឺបញ្ហាត្រង់ថាយើងពិបាកថែទាំច្រើនណាស់បាទព្រោះថាជួនកាលម៉ូតូថ្មីក៏ដោយ វាហៀប្រេងតាមហើយហៀប្រេងតាមបែនហៀប្រេងតាមអីរលាក់រលាក់ពេញទៅនឹងទៅបាទយើងពិបាកនៅក្នុងការថែទាំបន្តិចបាទអស់លុយច្រើនណាស់ណាប៉ុន្តែប្រភេទបិចសាំងនេះគឺយើងប្រើវាអត់មានហៀប្រេងលិចប្រេងអីតាមហើយតាមហ្វឺតអីមកទៀតទេបាទហ្នឹងហើយវាល្អប្រើហើយទីមួយទៀតហ្នឹងគឺវាធន់ណាស់ណាបាទវាធន់ក្នុងការប្រើប្រាស់អញ្ចឹងបិចគឺវាមិនងាយខូចទេបាទ มันง่ายខូចទេបញ្ហាដែលខូចភាគច្រើនហ្នឹងគឺម៉ូទ័របំសាំងទេបាទម៉ូទ័របំសាំងក្នុងធុងសាំងបាទបើសិនជាយើងចាក់សាំងលេខទឹកគឺវាខូចម៉ូទ័របំសាំងបាទដោយសារតែទឹកកណាតប៉ះជាមួយសំណុំខ្សែភ្លើងឬក៏សំណុំដែកអីនៅក្នុងម៉ូទ័របំសាំងហ្នឹងណាវាឡើងច្រេះបាទកណាឡើងច្រេះវាធ្វើឲ្យម៉ូទ័របំសាំងហ្នឹងឡើងបូមខ្សោយអីចឹងទៅបាទបើមាន ទឹកមានអីវាធ្វើឲ្យម៉ូទ័រកាន់តែក្តៅវាខ្សោយចឹងទៅបាទតែប្រព័ន្ធបិចសាំងនេះគឺវាមិនងាយខូចទេបាទវាអត់ដូចប្រភេទប្រើបេនប្រើបេនខ្ញុំធ្លាប់ជួបគឺមកថ្មីថ្មីក៏ដោយបាទគឺហៀប្រេងហៀអីទុកចោលចឹងស្រក់ប្រេងតាមហើយតាមអីមកលាក់លាក់ពេញនឹងបាទអាហ្នឹងវាម្យ៉ាងដែរណាហ្នឹងហើយអញ្ចឹងគិតខ្លួនឯងទៅពុកម៉ែបងប្អូនអ្នកគ្នាបាទ ສະຫຼັງປາເບນຕິ່ງເບນປາໂຕສະຫຼັງປາບິດຕິ່ງບິດປາໂຕບາດນັ້ນຫາຍສົມອະຄຸນມາອັນຈັ່ງສົມລຽວິດີໂອຕາຕໍານີ້ຫັ້ນນະບາດປົກມາພ່ອນອັກຄະນີ້ບາດຈຸນປໍສຸຂະພິບອໍສຳນາງອໍບາບາຍບາຍ